សូមស្វាគមន៍លោកអ្នកមកកាន់ទំព័រកាសែត The Cambodia Daily ពលរដ្ឋខេត្តក្រចេះចំនួន6នាក់បានស្លាប់បាត់បង់ជីវិតនិង52នាក់ផ្សេងទៀតកំពុងជួយសង្គ្រោះបន្ទាន់ទៅកាន់មន្ទីរពេទ្យបង្អែកដោយសង្ស័យថាអាចបណ្តាលមកពីការបរិភោគទឹកដែលមានជាតិពុលកាលពីល្ងាចថ្ងៃទី4ខែឧសភានៅចំណុចភូមិស្រែណូនឃុំកន្ទួតស្រុកចិត្តបុរីអាជ្ញាធរខេត្តក្រចេះបានប្រាប់សារព័ត៌មានក្នុងស្រុកកាលពីថ្ងៃសៅរ៍ថាជនរងគ្រោះចំនួន4នាក់ត្រូវបានបញ្ជូនមកព្យាបាលនៅមន្ទីរពេទ្យកាឡាម៉ែតក្នុងទីក្រុងភ្នំពេញប៉ុន្តែជាអកុសលជនរងគ្រោះជានារីម្នាក់បានស្លាប់បាត់បង់ជីវិតក្នុងពេលសម្រាកនៅមន្ទីរពេទ្យកាឡាម៉ែតអភិបាលខេត្តក្រចេះលោកវ៉ាថនបញ្ជាក់ថាប្រជាពលរដ្ឋភាគច្រើនបាននាំគ្នាផឹកទឹកអូរលុះពេលភ្លៀងថ្នាំពុលដែលបាញ់ទៅលើស្មៅបានហូរចូលទៅក្នុងទឹកហើយពលរដ្ឋប្រើប្រាស់ទឹកនោះទើបបណ្ដាលឲ្យពុលតែម្ដងអ្នកស្រុកនៅទីនោះអះអាងថាពលរដ្ឋក្នុងភូមិនេះបានស្លាប់ជាបន្តបន្ទាប់គួរឲ្យព្រួយបារម្ភដោយមិនដឹងថាមកពីមូលហេតុអ្វីឲ្យពិតប្រាកដមុនពេលស្លាប់ពួកគេមានអាការៈក្អួតចង្អោត្រជាក់ដៃត្រជាក់ជើងទឹកមុខស្លេកស្លាំងហើយមានទឹកមាត់ពណ៌លឿងថែមទៀតរហូតមកទល់ពេលនេះគេនៅមិនទាន់ដឹងឲ្យប្រកបថាតើទឹកអូរឬទឹកស្ទឹងមួយណាដែលមានជាតិពុលនោះអាជ្ញាធរខេត្តក្រចេះនៅមិនទាន់បានចេញការបកស្រាយអំពីបញ្ហានេះជាសាធារណៈនៅឡើយទេទោះជាយ៉ាងណាក៏ដោយកាលពីប៉ុន្មានខែកន្លងមកនេះករណីពុលដូចនេះធ្លាប់បានកើតទៅលើសត្វគោរបស់ពលរដ្ឋនៅក្នុងខេត្តព្រះវិហារដែលបណ្ដាលឲ្យគោជាច្រើនក្បាលងាប់ក្រោយពីគោទាំងនោះទៅស៊ីស្មៅនៅក្បែរក្រុមហ៊ុនចិនក្រុមអ្នកស្រុកនិយាយថាបញ្ហាគោងាប់នៅទីនោះអាចបណ្ដាលមកពីក្រុមហ៊ុនចិនប្រើសារធាតុគីមីបាញ់សម្លាប់សត្វល្អិតឬសម្លាប់ស្មៅនៅទីនោះ